រឿងបុរសកាស30កាលពីព្រេងនាយមានបុរសម្នាក់នៅស្រុកមួយឪពុកម្ដាយស្លាប់ទៅនៅកំព្រាតែម្នាក់ឯងហើយក្រលំបាកណាស់គ្មានទ្រព្យសម្បត្តិអ្វីទេមានតែកាស30ច្រកក្នុងខ្សែក្រវ៉ាត់ជាប់នៅចង្កេះជានិច្ចបុរសនោះពិចារណាថាអញទៅទីពឹងអ្នកណានឹងបានសុខគិតតែឃើញថាគូអញទៅជ្រោកកោននឹងលោកក្រឡាហកចុះហើយក៏ដើរចេញពីផ្ទះទៅទៅដល់ក្រាបសំពះតាមសំគូលោកក្រឡាហោមសួរថាជីឯងមកពីស្រុកណាមានការអ្វីបុរសនោះជំរាបថាខ្ញុំបានមកពីស្រុកឆ្ងាយឪពុកម្ដាយស្លាប់ចោលអស់ហើយនៅគំព្រាតែម្នាក់ឯងខ្ញុំបានមកនេះនឹងសូមជ្រកកោននៅបម្រើជាកូនក្មួយតទៅសូមព្រះរាជគុណមេត្តាលោកនោះសួរថាឯងចេះអក្សរល្មមធ្វើជាស្មានបានឬទេបុរសជំរាបថាអក្សរខ្ញុំបានមិនចេះទេលោកក្រឡាហោមប្រាប់ថាយើងទទួលឲ្យនៅបានតែត្រូវឲ្យឯងបោះសម្រាមក្រោមផ្ទះយើងរៀងរាល់ថ្ងៃកំខានបុរសនោះក៏នៅបម្រើបោះក្រោមផ្ទះរាល់ថ្ងៃអស់ចំនួន3ឆ្នាំថ្ងៃមួយនោះបុរសកាស30សួរមេដាលោកក្រឡាហោមថាលោកយាយតើលោកក្រឡាហោមជាកូនលោកយាយកើតឆ្នាំខែថ្ងៃអ្វីបានជាលោកមានបុណ្យមានទ្រព្យសម្បត្តិច្រើនម្ល៉េះយាយនោះប្រាប់ឆ្នាំថ្ងៃខែនិងពេលដែលកើតសពគ្រប់បុរសនោះបានស្ដាប់ចាំប្រកបពិចារណាថាគួរអញកត់ថ្ងៃខែឆ្នាំនិងពេលរបស់លោកនេះដាក់ក្នុងដៃឲ្យជាប់គិតហើយក៏យកកំណាត់សំពត់ចាស់កត់ឆ្នាំថ្ងៃខែនិងពេលដែលលោកនោះកើតហើយដាក់ក្នុងដៃមិនឲ្យអ្នកណាដឹងឬឃើញឡើយថ្ងៃក្រោយលោកក្រឡាហោមសួរបុរសកាស30ជីឯងមកនៅនឹងយើងយូរឆ្នាំហើយពុំទាន់បានធ្វើរាជការនឹងគេចុះខ្លួនជាឯងនេះកើតថ្ងៃឆ្នាំខែអ្វីបុរសនោះជម្រាបថាខ្ញុំបាទមិនចាំតែកាលឪពុកម្ដាយខ្ញុំបាទរស់នៅឡើយបានឲ្យកំណត់កត់និងកំណត់សម្ពុតមួយមកខ្ញុំបាទក៏ទុកនៅតបថ្ងៃតែមិនដឹងជារឿងអ្វីពីព្រោះខ្ញុំមិនចេះកោលោកក្រឡាហោមថាបើដូច្នេះជាឯងឲ្យកំណត់នោះមកអញមើលបុរសនោះក៏ជូនកំណត់ទៅលោកមើលឃើញកើតថ្ងៃខែឆ្នាំនឹងពេលដូចជាលោកដែរក៏គិតក្នុងចិត្តថាចៅនេះកើតឆ្នាំថ្ងៃខែដូចអញដែរគុណមើលទៅរូបរាងរឹកពីវាក៏ធម្មសួនចៅនេះនឹងបានធ្វើជានិមន្តធំដូចអញមិនខានហើយកាន់កំណាត់នោះចូលទៅក្នុងបង្ហាញរួចសឹកប្រាប់ភរិយាថាគេអើយបរោះជាកូនក្មួយយើងដែលបោះសម្រាមក្រោមផ្ទះសពថ្ងៃនេះវាកើតឆ្នាំថ្ងៃខែដូចអញមើលទៅរឹកពីសាជីវាក៏សំសួនផងទៅមុខវានឹងបានធ្វើជាសេនាបតីដូចយើងហើយលោកនោះប្រឹក្សានឹងប្រពន្ធថាកូនស្រីយើងមួយនេះគួរឲ្យទៅវាធ្វើជាភរិយាចុះខ្លួនវានឹងបានធ្វើជានិមន្តធំតវងយើងភរិយាក៏យល់ព្រមលោកនោះចេញមកវិញប្រាប់បុរសនោះថាពីថ្ងៃនេះតទៅឯងឈប់អស់សម្រាមក្រោមផ្ទះចុះត្រូវឯងឡើងមកបោះខាងលើផ្ទះវិញកន្លងមកមួយខែលោកក្រឡាហោមរៀបវិវាហៈមង្គលសំគុំកូនស្រីនឹងបុរសកាស30ជាស្វាមីភរិយារួចស្រេចលោកក្រឡាហោមក៏បង្ហាត់បង្ហាញកូនប្រសាឲ្យធ្វើជារាជការជាមួយតែងចូលគាត់បម្រើស្ដេចរៀងរាល់ថ្ងៃបរិះមកលោកកន្លងមកបាន3ខែមានគេជម្រាបថាកូនប្រសាលោកមិនមែនកើតឆ្នាំថ្ងៃខែដូចលោកទេរឿងនេះគឺបុរសនោះសួរឆ្នាំថ្ងៃខែរបស់លោកអំពីសំណាក់លោកយាយជាមេតាហើយលោកយាយក៏បានប្រាប់ដោយសពគ្រប់កូនប្រសាលោកបានស្ដាប់ដឹងអស់ហើយក៏សរសេរចុះក្នុងកំណត់សម្ពុតទុកលុះដល់លោកសួរឆ្នាំខែថ្ងៃខ្លួនក៏ជូនកំណត់នោះមកលោកមើលទៅឃើញថាកើតឆ្នាំខែរបស់លោកក៏ឲ្យកូនកំមុំធ្វើជាភរិយារឿងនេះមិនមែនដូចនោះទេគឺខ្លែងសរសេរຕົកជាប្រកបលោកក្រឡាហោមក៏ជឿជាក់ឥតសង្ស័យហើយមានចិត្តទោមនស្សជាខ្លាំងគិតថា
មិនគួរនឹងចាញ់ប្រាជ្ញាអាមនុស្សកំសត់សោះក៏រកឧបាយនឹងប្រាច់កូនបណ្ដេញចោលចេញក្រោយនោះមានតបចោលបះបោនៅខេត្តក្រៅជាច្រើនដែលត្រង់ជ្រាបត្រង់ត្រាស់ប្រើលោកក្រឡាហោមឲ្យនាំសេនាទាហានទៅបង្ក្រាបប៉ុន្តែពួកតបចោលមិនបានរៀបទេកាលបើដូច្នោះលោកក្រឡាហោមក៏លើកតបត្រឡប់មកក្រាបបង្គំទូលស្ដេចវិញស្ដេចត្រាស់ប្រើឲ្យនាំសេនាទាហានទៅបង្ក្រាបតបចោលទៀតក៏នៅតែមិនរៀបទៀតលោកក្រឡាហោមក៏លើកតបត្រឡប់យកសេចក្តីមកក្រាបបង្គំទូលថាទូលព្រះបង្គំជាខ្ញុំលើកទ័ពទៅបង្ក្រាបទ័ពចោរពីរដងហើយនៅតែមិនឈ្នះវាព្រោះវាមានសេនាទាហានច្រើនហើយពូកែផងទូលព្រះបង្គំជាខ្ញុំនឹងនាំសេនាទាហានទៅទៀតពំបានត្បិតមានជំងឺក្នុងខ្លួនច្រើនសូមទ្រង់ចាត់មន្ត្រីណាដែលមានស្វាហាប់ឲ្យនាំសេនាទាហានទៅបង្ក្រាបទ័ពចោរទាំងនោះឲ្យឆាប់ឯកូនប្រសាប្រុសម្នាក់របស់ទូលព្រះបង្គំជាខ្ញុំជាមនុស្សមានចិត្តក្លាហានដែរចំណេះវិជ្ជាក្នុងខ្លួនវាក៏មានច្រើនបើត្រង់ចាត់វាទៅវានឹងហ៊ានទៅជាមិនខានដោយមិនខ្លាចការដែលលោកក្រឡាហោមទូលដូច្នេះគឺជាឧបាយដោយស្អប់កូនប្រសានោះណាស់ព្រោះយល់ថាបើវាលើកតបទៅហើយតបចោលទាំងនោះនឹងសម្លាប់វាមិនខានស្ដេចត្រង់ព្រះសណ្ដាប់ក៏ហៅកូនប្រសានោះមកត្រង់មានព្រះរាជអង្ការប្រាប់ថានៅខេត្តក្រៅមានតបចោលបះបោច្រើនឥឡូវយើងប្រាណអ្នកឯងឲ្យនាំសេនាទាហានទៅបង្ក្រាបតបចោលទាំងនោះអ្នកឯងហ៊ានទៅឬទេបើហ៊ានទៅហើយឈ្នះចោលផងយើងនឹងឲ្យរង្វាន់ម្ដងនោះទូលថាទូលព្រះបង្គំជាខ្ញុំហ៊ានទទួលទៅធ្វើជារាជការថ្វាយត្រង់មានព្រះរាជអង្ការថាបើដូច្នោះចូលអ្នកឯងនាំសេនាទាហានទៅជាឆាប់បរោះថ្វាយបង្គំលាមកផ្ទះជំរាបលោកក្រឡាហោមជាបិតាក្មេកតាមរឿងគ្រប់ប្រការរួចលើកតបចេញទៅតបចោលបានដឹងក៏លើកតបមកច្បាំងតាំងជាខ្លាំងខ្លាតបចោលទ្រាំពុំបានក៏បរាជ័យបាក់បបខ្លបខ្លាចរត់ខ្ចាត់ខ្ចាយវិញអស់ទៅបរោះលើកតបបង្ក្រាបរៀបគ្រប់អន្លើរួចនាំសេនាទាហានត្រឡប់មកវិញក្រាបបង្គំគាល់ទូរឿងច្បាំងនឹងតបចោលគ្រប់សេចក្តីស្ដេចជ្រាបគ្រប់ព្រះអំណរពុនពេកប្រមាណឯលោកក្រឡាហោមដឹងថាកូនប្រសាលើកតបទៅបង្ក្រាបចោររៀបទៀបអស់ដូច្នោះក៏មានចិត្តទោមនស្សរឹតតែខ្លាំងឡើងពីព្រោះគិតថាដែលឲ្យវាទៅបង្ក្រាបតបចោរនោះដើម្បីឲ្យពួកចោរសម្លាប់វាឥឡូវជាវាមានចិត្តជំនះវិញឯរោគលោកក្រឡាហោមរឹងរឹតតែរើខ្លាំងឡើងលើដើមពេតមើលពុំជាក៏ទទួលមរណភាពទៅស្ដេចជ្រាបត្រង់ព្រះចិន្តាថានឹងឲ្យឈ្មោះណាធ្វើក្រឡាហោមព្រះចិន្តាទៅឃើញតែបរោះដែលវាតបចោររៀបទៀបនោះឯងមានគុណបំណាច់នឹងរាជការគួរតែឲ្យធ្វើជាក្រឡាហោមបានត្រង់ព្រះចិន្តាដូច្នោះហើយក៏ត្រាស់ហៅបរោះនោះមកគាល់ហើយត្រង់ព្រះមេត្តាប្រោះតាំងឲ្យធ្វើជាទីក្រឡាហោមដំណាងបេដាក្មេកទៅមនុស្សកុំមើលងាយមនុស្ស